សូមស្វាគមន៍មកកាន់ហងមី Flash News សំណុំរឿងពេជ្រស្រីមុំនៅត្រឹងមិនតន់ដឹងថាសម្រាប់ឬអន់ដេសាតៃមានបណ្ដឹងប្រមតនច្រើនពេញបណ្ដឹងប្រមតនចាត់ប្រកាន់ទៅលើស្ត្រីពេជ្រស្រីមុំជាអ្នកជំនួញកម្រិតខ្ពស់អត់ទ្របសម្បត្តិយួរតម្លៃរាប់លានដុល្លារត្រូវបានហុំពាត់ដោយម្ចាស់បំណុលជាច្រើនគឺកំពុងតែនៅត្រឹងដោយសារតែតុលាការកំពុងបន្តការសាក់សួរមិនទាន់ហ៊ានសម្រេចថាត្រូវឃុំឬអត់ដោយឡែកទេដឹកគ្រាន់តែផ្ញើខ្លួនឃុំឃាំងជាបណ្ដោះអាសន្នជាមួយសមត្ថកិច្ចសិនកត្រឹមរហូតមកដល់រសៀលថ្ងៃទី21ខែវិច្ឆិកានេះជនត្រូវចោទពេជ្រស្រីមុំត្រូវបានអាវុធហត់ខត់ខ្លួនរយៈពេល5ថ្ងៃមកហើយក្រុមតអនុវត្តសំណុំរឿងប្រមតនីភ្លាមម្ចាស់បំណុលជាច្រើនអ្នកបានបន្តដាក់ពាក្យមិនដឹងនៅក្នុងរឿងថ្មីថ្មីទៀតដូចជាការខ្ចីប្រាក់ឬការចេញសាយគ្មានប្រាក់រហូតដល់រាប់លានដុល្លារពីសំណាក់ពេជ្រស្រីមុំតំណាងអាយកាក៏បន្តសាក់សួរដោយសារតែអ្នកជំនួញរូបនេះពូកែអន្តរកម្មរំដោះខ្លួនចេញពីសំណាញ់ច្បាប់ដោយកាល2ទៅ3សំណុំរឿងមុនគឺសុទ្ធតែរឿងប្រមតនវ៉ាន់កោតែនាងនៅតែរស់នៅក្នុងលំហស្រីភាពគ្មានការព្រួយបារម្ភអ្វីឡើយប្រភពពីតុលាការបានឲ្យដឹងថាសំណុំរឿងធំធំ3នេះពាក់ព័ន្ធទៅនឹងករណីឆបោកប្រាក់និងចេញសាច់ស្អុយគ្មានប្រាក់ក៏នៅតែរួមរិតចងនាងមិនជាប់ដែរចោះបើលើកនេះមានបណ្ដឹង4ទៅ5ករណីទៀតតែនាងនៅតែអាចរំដោះខ្លួនចេញពីសំណាញ់ច្បាប់ដែរឬយ៉ាងណារហូតមកទៅនឹងពេលនេះចៅក្រមស៊ើបសួរកំពុងតែពិចារណាថាត្រូវឃុំនាងឬក៏បានត្រឹមតែចាត់ប្រកាន់ទៀតនោះម្ចាស់ទីតាំងនិងអ្នកជួលអគារបានប្តឹងចោតប្រកាន់គ្នាទៅវិញទៅមកដណ្ដើមត្រូវរៀងរៀងខ្លួនគណៈភេកីទាំងពីរបានចោតប្រកាន់គ្នារឿងរំលោភលើកិច្ចសន្យាអ្នកស្រីយ៉ងពេងអាយុ22ឆ្នាំជាម្ចាស់លក់អាហារប៊ូហ្វេបានឲ្យដឹងថានាងបានកងត្រាជួលអគារនេះរយៈពេល2ឆ្នាំរហូតដល់ឆ្នាំ2024ដែលក្នុងរយៈពេល1ខែតម្លៃ3500ដុល្លារស្របតែដំណើរការបាន5ខែទទួលបានភ្ញៀវជាច្រើនក្រោយពេលបើកផ្លូវលម្អលឿនអូរិចមកម្ចាស់ទីតាំងរកលេះផ្ដាច់កងត្រាមុនពេលកំណត់ហេតុផលមិនសមរម្យថាមិនបានបង់ប្រាក់ពីខែទៅម្ចាស់អគារអ្នកស្រីបញ្ជាក់ថានាងបានវេប្រាក់តាមធនាគារនិងបង់ប្រាក់ផ្ទាល់ដៃជាប្រចាំមិនដែលខកខានឡើយរីឯប្រាក់កក់ក៏ត្រូវបានម្ចាស់អគាររឹបអូសនិងរំលោភយកទ្រព្យសម្បត្តិដូចជាស្លាកយីហោនិងច្បាប់ទម្លាប់ដែលគ្មានការញញើតច្បាប់នោះឡើយពាក់ព័ន្ធទៅនឹងការចោទប្រកាន់នេះអ្នកស្រីខាត់សុខុនមិនអាចសមការបំភ្លឺបានឡើយតែមេធាវីតំណាងបានអះអាងថាអ្នកជួលអគារបានរំលោភបំពានយ៉ាងធ្ងន់ធ្ងរទៅលើប្រការ6នៃកិច្ចសន្យាហើយមិនបានបង់ប្រាក់ចំនួន2ខែទៅម្ចាស់ទីតាំងកំណត់ត្រឹមថ្ងៃទី25ខែវិច្ឆិកានេះឲ្យចាក់ចេញជាកំហិនបើមិនអនុវត្តទៅតាមការជូនដំណឹងនេះទេម្ចាស់អគារនឹងចាត់វិធានការទៅតាមផ្លូវច្បាប់បាល់ខេតកោះកុងទុករយៈពេល1ខែឲ្យម្ចាស់សំណង់រំលោភសម្បត្តិរត់ការតាមច្បាប់បើគ្មានច្បាប់ទេត្រូវរុះរើរដ្ឋបាលខេត្តកោះកុងបានទុករយៈពេល1ខែឲ្យម្ចាស់សំណង់រំលោភជុលមាត់សម្បត្តិធំនៅក្នុងភូមិខ្សាច់ក្រហមឃុំជីខក្រំស្រុកស្រែអំបិលរត់ការតាមផ្លូវច្បាប់នៅមន្ទីរពាក់ព័ន្ធបើគ្មានច្បាប់អនុញ្ញាតទេនឹងត្រូវចាត់វិធានការរុះរើអភិបាលរងខេត្តកោះកុងបានដឹកនាំកម្លាំងចម្រុះចុះពីនិននៅទីតាំងដីនិងសំណង់មួយកន្លែងរបស់ឈ្មោះអុកវរាឃើញថាទីតាំងដីដែលបានឈូសឆាយសង់អគាររីសតបែបទំនើបបណ្ដែតទឹកនេះគឺជាទីតាំងស្ថិតនៅជាប់ភូមិប្រជាពលរដ្ឋទីតាំងដីនេះរៀបចំជាពីរផ្នែកគឺការរៀបចំហេដ្ឋារចនាសម្ព័ន្ធសម្រាប់ធ្វើវិរីវប្បកម្មចិញ្ចឹមត្រីចម្រុះបង្គាក្ដាមនិងផលិតផលកូនត្រីចំណែកមួយផ្នែកទៀតសាងសង់រំលោភចូលទៅក្នុងព្រៃជាទីតាំងដែលដីសហគមន៍នេសាទមិនទាន់មានច្បាប់
អនុញ្ញាតនៅឡើយគូបញ្ជាក់ថាសំណង់រឹងជាង10កន្លែងជាប្រភេទរីសនបានសង់ឡើយចូលមាត់សមុទ្រធំគ្មានច្បាប់អនុញ្ញាតទៅលើផ្ទៃដីជាង6ហិកតាចំណែកមួយផ្នែកទៀតសង់សង់ហេដ្ឋារចនាសម្ព័ន្ធទៅលើដីចំណីប្រេងដែលគ្រប់គ្រងដោយរដ្ឋបាលជលផលប្រធានសាគមនេសាទជីខក្រំនិងតំបន់នេសាទកោះខ្ចងបានបញ្ជាក់ថាម្ចាស់រីសនមានឈ្មោះអុកវរាបានស្នើសុំសាគមធ្វើការកែលម្អអភិវឌ្ឍទៅតំបន់ទេសចរធម្មជាតិប៉ុន្តែពិតជាមិនបានសុំច្បាប់អនុញ្ញាតពីសមត្ថកិច្ចជំនាញថ្នាក់លើនោះឡើយម្ចាស់បំណុលខ្លាចជាជនល្មើសដែលសារតែលុយមិនបានយកដុំថ្មគប់ឡើងពីគ្រឹងកំពុងសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌច្បារអំពើខត់ខ្លួនស្ត្រីម្នាក់ខណៈទីលុយកូនបំណុលប៉ុន្តែទោះពាក្យសម្ដីគ្នាក៏យកដុំថ្មគប់ទៅលើរជនរបស់កូនបំណុលបណ្ដាលឲ្យបែកកញ្ចក់និងកំពិតទ្វារចំនួន2គ្រឿងហេតុការណ៍នេះក៏បានកើតឡើងកាលពីថ្ងៃទី20ខែវិច្ឆិកានៅចំណុចផ្ទះលេខ186នៅក្នុងភូមិវាស្បើសង្កាត់វាស្បើខណ្ឌច្បារអំពើជនរងគ្រោះជាកូនបំណុលមានឈ្មោះឌួងអក្ការាភេទប្រុសអាយុ41ឆ្នាំជាអាជីវករចំណែកជនសង្ស័យមានឈ្មោះហុងសុកដាភេទស្រីជាម្ចាស់បំណុលអាយុ25ឆ្នាំជាអ្នកលក់ដូរនៅភូមិជាមួយគ្នាជនរងគ្រោះបានខ្ចីប្រាក់ជនសង្ស័យចំនួន1500ដុល្លារដើម្បីយកទៅរកស៊ីដែលសន្យាសងទាំងដើមទាំងការចំនួន2100ដុល្លារតែជនរងគ្រោះពុំបានសងប្រាក់ទៅជនសង្ស័យវិញទេលុះដល់វេលាខាងលើជនសង្ស័យបានទៅផ្ទះជនរងគ្រោះដើម្បីទារប្រាក់ក៏ទាស់ពាក្យសម្ដីគ្នាពេលនោះជនសង្ស័យក៏យកដុំថ្មគប់ទៅលើរថយន្ត Toyota Land Cruiser បណ្ដាលឲ្យបែកកញ្ចក់ខាងក្រោយនិងកំពិតទ្វារខាងក្រោយផ្នែកខាងឆ្វេងហើយក៏គប់រថយន្តមួយគ្រឿងទៀត Toyota Prius បណ្ដាលឲ្យកំពិតទ្វារមុខនិងក្រោយខាងស្ដាំឃើញបែបនេះជនរងគ្រោះក៏ប្តឹងទៅសមត្ថកិច្ចចុះទៅឃាត់ខ្លួនតែម្ដងហើយបច្ចុប្បន្ននេះជនសង្ស័យត្រូវបានឃាត់ខ្លួននៅអធិការដ្ឋានខណ្ឌច្បារអំពើដើម្បីចាត់ការបន្តទៅតាមនីតិវិធីក្រសួងអប់រំមិនតម្រូវឲ្យបេក្ខជនប្រឡងបាក់ឌុបឆ្នាំនេះធ្វើតេស្ត COVID-19 មុនមួយថ្ងៃនោះទេឯកឧត្តមហុងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានឲ្យដឹងថាក្រសួងអប់រំមិនតម្រូវឲ្យបេក្ខជនទាំងអស់ដែលត្រូវចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅថ្ងៃទី5ខែធ្នូឆ្នាំ2022ធ្វើតេស្តរកCOVID-19មួយថ្ងៃមុនប្រឡងនោះទេបេក្ខជនដែលរកឃើញថាខ្លួនឆ្លងជំងឺCOVID-19ក្រសួងនឹងរៀបចំបន្ទប់ដាច់ដោយឡែកសម្រាប់ពួកគេឯកឧត្តមអំពីវនីឲ្យបេក្ខជនទាំងអស់ត្រូវពិនិត្យមើលសុខភាពដោយខ្លួនឯងប្រសិនបើមានអាការៈមិនស្រួលខ្លួនដូចជាក្តៅខ្លួនឈឺក្បាលក្អកដែលអាចជាសញ្ញានៃមេរោគ COVID-19 សូមធ្វើតេស្តមុនដោយខ្លួនឯងហើយជូនដំណឹងទៅដល់ប្រធានមណ្ឌលប្រឡងគឺយើងរៀបចំបន្ទប់ជាពិសេសមួយសម្រាប់ឲ្យបេក្ខជនអាចចូលរួមប្រឡងបានឯកឧត្តមរដ្ឋមន្ត្រីក៏បានក្រើនរំលឹកទៅដល់បេក្ខជនទាំងពីរភេទត្រូវពាក់ម៉ាស់ជាប្រចាំដើម្បីការពារសុវត្ថិភាពដល់បេក្ខជនផ្សេងទៀតក៏ដូចជាលោកគ្រូអ្នកគ្រូដែលជាគណៈកម្មការមេប្រយុងនិងគណៈកម្មការផ្សេងផ្សេងទៀតដែរខាត់ខ្លួនក្រុមញៀនលបែងជលមន6នាក់បញ្ជូនទៅកាន់តុលាការក្រុមអ្នកញៀនលបែងជលមន់ចំនួន6នាក់ត្រូវបានកម្លាំងនគរបាលស្រុកថ្ពងឃាត់ខ្លួនភ្លាមៗខណៈកំពុងប្រមូលផ្ដុំគ្នាជលមន់ការបង្ក្រាបនេះធ្វើឡើងកាលពីរសៀលថ្ងៃទី20ខែវិច្ឆិកាម្សិលមិញនៅភូមិត្បែងឃុំរងរឿងស្រុកថ្ពងខេត្តកំពង់ស្ពឺក្រោយទទួលបានព័ត៌មានពីការរាយខាងលើកម្លាំងចម្រុះក៏បានចុះបង្ក្រាបភ្លាមៗតែម្ដងក្រុមខាត់ខ្លួនសមត្ថកិច្ចដកហូតបានវត្ថុតាំងរមៀនម៉ូតូ5គ្រឿងសង្វៀនបញ្ជលមន់ចំនួន1ត្រង់មន់1និងមន់ជុល3ក្បាលសូមអរគុណលោកអ្នកចំពោះការគាំទ្រហងមី Flash You